សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីរំភើបជំនួអស់ញ៉ាស្រីចន្ទថនរវល់ចេញតាមខេនតើធ្វើឲ្យបិចខៃមិនអាចបានជួមបានត្រឹមរៀបចំនំខូបកំណើនថតភ្នាល់នឹងជូនពោពីចម្ងាយនៅពាក្យពេចដ៏មានន័យទៅកាន់លោកប៉ាចាថាតើរឿងនេះបែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ជឿជាក់ថាពុកម៉ែបងប្អូនទស្សនិកជនមិនតិចអ្នកនោះទេពិតជាបានស្គាល់ច្បាស់ជាមិនខានកុមារ៉ាពេជ្រថៃនោះដែលជាម្ចាស់ពេនរង្វាន់នៅក្នុងកម្មវិធីប្រឡងចម្រៀងកុមារលំដាប់ថ្នាក់ពិភពលោក The Voice Kids Cambodia រដូវកាលទី1នោះមកទល់ពេលនេះភាពល្បីល្បាញរបស់ពេជ្រថៃនៅតែទទួលបានការគាំទ្រយ៉ាងខ្លាំងដដែលពីសំណាក់ពុកម៉ែបងប្អូនជាច្រើន ហើយគេក៏បានឃើញពេជ្រថៃតែងតែលេចមុខក្នុងកម្មវិធីទូយធំមិនដែលដាច់ឡើយដោយឡែកនៅរាត្រីថ្ងៃទី6ខែមករាឆ្នាំ2021គ្រប់គ្នាមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយឃើញអុកញ៉ាស្រីចន្ទថនបានបង្ហោះរូបភាពមួយសញ្ញាដែលពេជ្រថៃបានរៀបចំនំខូបកំណើននិងថតផ្ញើជូនលោក ដោយក្តីរំភើបពេញអុកញ៉ាបានជាប់សារខ្លីមួយក្នុង Facebook Page របស់ខ្លួនថាកូនពេជ្រថៃថតផ្ញើនំខួបជូនប៉ានិងជូនប៉ប៉ាពីចម្ងាយដោយសារប៉ារវល់ចេញតាមខេត្តអរគុណកូនពីចម្ងាយប៉ាជូនប៉កូនឲ្យមានសុខភាពល្អជោគជ័យគ្រប់កិច្ចការងារនិងការរៀនសូនឲ្យបានពូកែ យ៉ាងណាមិញពេជ្រថៃបានបង្ហោះសារពីចម្ងាយជូនពរលោកប៉ាអុកញ៉ាស្រីចន្ទថនថា Happy birthday to you លោកប៉ាកូនសូមជូនពរលោកប៉ាឲ្យមានសុខភាពល្អអាយុវែងឈ្នះអស់មានសត្រូវធ្វើដំណើរទៅណាមកណាមានសុខសុវត្ថិភាពគ្រប់ពេលវេលាព្រមទាំងម៉ាក់មីងនិងអូនទាំងអស់គ្នា ឃើញបែបនេះភ្លាមអ្នកប្រើប្រាស់ក្នុងបណ្ដាញសង្គម Facebook ជាច្រើនសម្ដែងក្តីពេញចិត្តយ៉ាងខ្លាំងចំពោះទឹកចិត្តដល់ប្រពៃរបស់ពេជ្រថៃព្រមទាំងមានអ្នកខ្លះបានបង្ហោះសារជូនពរអុកញ៉ាជាច្រើនថែមទៀតផងដែរចាពិតជាកូនធរដ៏ល្អមែនពេជ្រថៃក្នុងថ្ងៃខួបកំណើតរបស់លោកប៉ាធរអុកញ៉ាស្រីចន្ទថនមិនបានជួបផ្ទាល់ទេដោយសារតែលោកប៉ារវល់ចេញតាមខេត្តច្រើន ពេជ្រថៃបានត្រឹមថតរូបនំខូបកំណើតនឹងជូនពរនៅពាក្យពេចដ៏ល្អជូនទៅដល់លោកប៉ាឃើញបែបនេះហើយលោកអុកញ៉ាស្រីចន្ទថនពិតជាស្រឡាញ់និងពេញចិត្តចំពោះពេជ្រថៃកាន់តែខ្លាំងជាកូនដ៏ល្អមែនចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតេតងទៅនឹងលោកប្រៀបស្វាត់ដល់ចាញ់ជាង 4 ខែហងមាសក៏មិនស្រួល ចាថាតើរឿងនេះបែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាអ្នកនិពន្ធបတ်ភ្លេងនៅហងមាសម្នាក់បានឲ្យដឹងថាការដែលប្រៀបស្វាត់ធ្លាប់ជាតួឯករបស់ហងមាសដែលច្រៀងនៅផលិតកម្មមួយនេះ23ឆ្នាំហើយចេញទៅកឡាក់ស៊ីដើម្បីប្រជែងជាមួយតារាហងមាសវិញនោះមិនមែនជារឿងងាយស្រួលសម្រាប់ហងមាសទប់ទល់ឡើយអ្នកនិពន្ធបတ်ភ្លេងល្បីឈ្មោះរូបនោះនិយាយដោយសុំមិនបញ្ចេញឈ្មោះថា វាជារឿងពិបាកដែលពេលនេះហងមាសយកតារាចម្រៀងខេមរៈស្រីមុនដែលទេញបានពីផលិតកម្មសាន់ដេមកប្រជែងជាមួយតារាចម្រៀងល្បីផុតគេនៅផលិតកម្មរបស់ខ្លួនឯងគឺលោកប្រៀបស្វាត់ដែលកំពុងតែឈរជើងនៅកឡាក់ស៊ីនោះព្រោះអាចនិយាយបានថាប្រៀបស្វាត់កាលពីមិនទាន់ចេញពីហងមាសហាក់ដូចជាតំណាងឲ្យផលិតកម្មនេះតែម្ដងប៉ុន្តែក្រោយពីប្រៀបស្វាត់ដល់ចេញគ្រប់គ្នាអាចមើលដឹងថាហងមាសមិនមែនធ្វើបានល្អ 100%នោះបន្ថែមថាពេលនេះនៅហងមាសក្រៅពីខេមរៈស្រីមុនគ្មានតារាណាដែលអាចយកទៅជុលជាមួយព្រាបស្វាត់បានទេតែការល្បីបាត់ពឺតមួយបាត់របស់ខេមរៈស្រីមុននោះនៅតែមិនទាន់អាចវ៉ាព្រាបស្វាត់បានដដែលហើយបញ្ហាគឺថាពេលនេះហងមាសកាន់តែពិបាកប្រឈមជាមួយនឹងអតីតតារាចម្រៀងល្បីជាងគេរបស់ខ្លួនដែលកំពុងតែជ្រោកនៅក្លាក់ស៊ីជាគូប្រជែងដ៏ធំរបស់ខ្លួន ព្រោះត្រនំថ្មីនេះគេអាចធ្វើបទចម្រៀងឲ្យប្រៀបស្វាត់ច្រៀងបទថ្មីថ្មីរាល់ថ្ងៃក៏បានដែរថ្មីត្បិតតែការអះអាងថាប្រៀបស្វាត់របស់កឡាក់ស៊ីកំពុងតែធ្វើឲ្យខេមរៈស្រីមុនរបស់ហងមាសពិបាកប្រឈមក្តីប៉ុន្តែនៅរយៈពេលចុងក្រោយនេះគេឃើញលោកខេមរៈស្រីមុនហាក់ឡើងកូតខ្លាំងជាងមុនរហូតវ៉ាដាច់អស់តារាចម្រៀងរួមក្រុមនៅហងមាសក្រោយផ្ទុះបទពឺតៗមកធ្វើឲ្យស្រីមុនកាន់តែមានជំនឿចិត្តយ៉ាងមុតម
ai nâng tư ổng cô ý cầu ấy bệnh sử dụng đài nơi tùm nế nơi hòn mẹ bàn bố sử dụng muốn mình khăn ông thống nơi bị cơ hội bệnh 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 đời lấy lục đẹp sát vinh trở bán nẻ riệp chóng cao bà cùng đơn trái mà nét nâu phí ấn ấn bàn ổn đăng thả. Cá mên tài lục dùng tà sông mà nét chùi xa xế bọt chung riêng ổn lục chiêng nút. Mình ánh dục chân nét hông mế đài xâm bồ tự đói thôn thiên mạng nụ. Hơi còn bông tái băng lớp khám rạ xây môn bàn lời. Bồn tái nẹ chung niến, xa lập bác lụng mình sự thi văn vĩnh, thuộc ả an thả. Bà đẹp sát khám rạ xây môn mà nẹ ná chanh bọt chung riêng bàn chân trên cây nơ bên nít, nẹ nú cư chân nẹ chân nẹ hơi. Bọn tái lũng nụ sớp bài chế thả, bèl nít bệnh sử dụng nâng khám rã sợi mụn. Bấn tờ lỡ cả thuốc bọt trong riêng mùi ná. Thuốc bọt bàn lò chiền. Cứ mẹ nẹ nụ, chế nẹ miên bệnh chiền. Lúc thả sợi mụn, thuốc bọt bướt bướt mùi bọt ní nơi tài mình toàn ảnh dục chế nẹ bệnh sử dụng bàn tì. Bệnh sử dụng tui chế mật tệ mùi trong nụ thả. Khám rã sợi mụn hạ miên bệnh nơi trong cầu nịch mến bọn tài đâm lại khuôn chế riêng xâm đánh. Nâng cả thọt spot. Ở rộng bỏ ạ đất đà ra trong riêng nơi hông mê rụng ní, nơi tay cấp bùa chiêng đà ra trong riêng xây tiền. Hơi bận đá, spot thông thống, đài lục bàn càng cắm, nơi tay bận tó thua ca chứa mũi đà ra lộ bầy rụng ní, đối môn đọt đài. Tớp kê ái xoan nê thán bàn thả, bệnh sử dụng mân toán thay lạc cột lời. Còi bật đố, phần lực tự cam chứa riêng chiêng buôn khải nỉ. Chà tạo bóng bà ôn dô dân nà đáy, xông trột bàn chanh mật tệ mà nẹ mùi. Để tông nâng bồn mình đi đáy, có dùng mình chọc tại trâm này. Dùng chạy subscribe nâng rụp cận đăng nâng bay từ tuột bàn bồn mình thamay thamay chiều bần tỏ tiền. Dùng ọ cún, dùng cổ rụp lìa.